បាទជំរាបសួរពុកម៉ែបងប្អូនតាមបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំមកណែនាំរុក្ខជាតិថ្មីជូនបងប្អូនបន្តទៀតហើយបាទរុក្ខជាតិនេះមានឈ្មោះថាផ្កាស្បៃរឿងបាទផ្កាស្បៃរឿងគឺជាផ្កាដ៏ស្រស់ស្អាតមួយបាទគេដាំលម្អនៅសួនច្បារឬក៏នៅមុខផ្ទះផងដែរបាទផ្កាស្បៃរឿងនេះមានគុណប្រយោជន៍ជាបាលជំងឺមួយចំនួនដ៏ពូកែស័ក្តិសិទ្ធិផងដែរបាទផ្នែកប្រើប្រាស់របស់ផ្កាស្បៃរឿងគឺយើងប្រើផ្កានិងស្លឹកឬបាទដើមរបស់វាហ្នឹងគឺជាឱសថហើយបងប្អូនបាទឥឡូវយើងចូលមកដល់ការព្យាបាលរបស់ដើមស្បៃរឿងនេះបាទផ្ការបស់វាគេឆុងទឹកផឹកបាទសម្រាប់ព្យាបាលជំងឺក្អកមាន់បាទព្យាបាលជំងឺក្អកមាន់ហ្នឹងអាការៈរបស់ជំងឺក្អកមាន់គឺក្អកមកឈាមឡើងពេញភ្នែកទាំងអស់បងប្អូនបាទរុក្ខជាតិផ្កាស្បៃរឿងហ្នឹងគឺអាចជួយបានបងប្អូនបាទហើយក៏ព្យាបាលជំងឺភ្នែកបាទអ្នកជំងឺភ្នែកគឺត្រូវហើយបងប្អូនបាទនិងដំបៅផងដែរបាទឃើញថារលាកភ្នែកខ្លាំងហ្នឹងគឺក៏ត្រូវដែរបងប្អូនជំងឺដំបៅហ្នឹងក៏ត្រូវដែរបងប្អូនបាទទឹកច្របាច់ពូតចេញពីផ្កាបាទគេប្រើសម្រាប់ព្យាបាលបោសនិងជំងឺឫសដូងបាតបាទឃើញថាជំងឺឫសដូងបាតបាទឃើញថាជួបប្រទះច្រើនណាស់ចំពោះបងប្អូនប្រជាជនយើងបាទឃើញថារុក្ខជាតិផ្កាស្បៃរឿងគឺអាចព្យាបាលបានបាទនិងបន្ធប់ឈាមបាទបន្ធប់ឲ្យឈាមដើរស្រួលបងប្អូនបាទស្លឹករបស់វាបាទបុកបិទជាបាលបោសត្រនិចនិងកើតពឹសបាទពឹសដំបៅរលួយហ្នឹងក៏ត្រូវដែរបងប្អូនបាទគឺយើងយកស្លឹករបស់វាហ្នឹងយកមកបុកបិទពីលើទៅប៉ុន្តែគ្រាន់ថាយើងអនាម័យផងដែរយើងយកស្លឹកលាងទឹកឲ្យស្អាតយកទៅបុកយកទៅបិទទៅបងប្អូនបាទទឹកចម្រាញ់ចេញពីផ្កាបាទមានប្រសិទ្ធភាពប្រឆាំងមេរោគនិងពពួកផ្សិតបាទឃើញថាពពួកផ្សិតបាទផ្សិតពោះវៀនផ្សិតស្បែកអីហ្នឹងគឺត្រូវហើយបងប្អូនបាទមិនត្រឹមតែប៉ុណ្ណោះអាចជាបាលជំងឺរលាកបំពង់កបាទឈឺធ្មេញក៏ត្រូវដែរបងប្អូនបាទរុក្ខជាតិនេះឃើញថាអាចជាបាលជំងឺកាចសាហាវមួយចំនួនផងដែរបងប្អូនបាទឥឡូវយើងចូលមកដល់កម្រិតនិងរបៀបប្រើបាទកម្រិតនិងរបៀបប្រើគឺយើងយកបាទពី10ទៅ15ក្រាមដាំទឹកផឹកក្នុងមួយថ្ងៃបាទរុក្ខជាតិក្រៀមបងប្អូនយើងហាលឲ្យស្ងួតបាទយើងហាលឲ្យស្ងួតទៅយើងយក10ទៅ15ក្រាមហ្នឹងយកទៅដាំផឹកបាទជាបាលខាងក្នុងបងប្អូនដូចជាឫសដូងបាតដូចជាក្អកមាន់បាទដូចខ្ញុំរៀបរាប់ខាងលើអញ្ចឹងបងប្អូនបាទហើយយើងយកបុកផ្កាបាទយើងយកផ្កាមកបុកស្រស់បាទយើងលាងទឹកឲ្យស្អាតហើយយកមកបុកឲ្យម៉ត់លាយទឹកខ្មេះបិទលើស្បែកមានខ្ទុះបាទទឹកខ្មេះហ្នឹងគឺយើងដាក់បន្តិចបានហើយបងប្អូនបាទស្បែកដែលមានជំងឺផ្សិតបាទមានខ្ទុះហ្នឹងគឺត្រូវហើយបងប្អូនបាទរុក្ខជាតិនេះមានតែប៉ុណ្ណេះបើពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយចុចសញ្ញាជឿឬក៏ Subscribe និងរូបកណ្ដឹងម្នាក់មួយផងបាទការចុចរបស់បងប្អូនគឺជាការលើកទឹកចិត្តឲ្យខ្ញុំបាទខិតខំផលិតវីដេអូថ្មីជូនបងប្អូនបន្តទៀតបាទបើមានកំហុសខុសឆ្គងដោយប្រការណាមួយសូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងព្រោះរូបខ្ញុំបាទមិនសូវជាអ្នកប្រកែនិយាយប្រមាណទេប៉ុន្តែហេតុតែចង់ចែករំលែកជូនបងប្អូនឲ្យបងប្អូនយកទៅព្យាបាលជាសះស្បើយទាំងអស់គ្នាបាទសូមអរគុណ